មកដល់ពេលវេលាដែលអ៊ុយក្រែនអាចទទួលបានយន្តហោះចម្បាំងរដ្ឋមន្ត្រីការពារជាតិអង់គ្លេសលោក Ben Wallace បានប្រាប់សារព័ត៌មាន Channel Weekly កាលពីពេលថ្មីថ្មីថាអ៊ុយក្រែននឹងទទួលបានយន្តហោះចម្បាំងទំនើបទំនើបដូចជា Eurofighter Typhoon ឬ Traiter ដែលចាប់ចំនួន នៅក្នុងប្រទេសលោក Valais បាននិយាយថាมันមានការបញ្ជូនយន្តហោះចម្បាំងណាមួយទៅកាន់អ៊ុយក្រែនភ្លាមភ្លាមនោះទេហើយបើមានការបញ្ជូនណាមួយនោះក៏ក្នុងរយៈពេល6ខែខាងមុខឬយ៉ាងហោចណាក៏ស្ថិតនឹងក្នុងដំណាក់កាលចុងក្រោយនៃចម្បោះជាមួយនឹងរុស្ស៊ីនៅពេលដែលនិយាយអំពីយន្តហោះទំនើបដូចជា Eurofighter Typhoon ដែលនឹងត្រូវបញ្ជូនទៅកាន់ដោយក្រែនលូត្រាតាមបញ្ចប់ចំនួននោះប្រមុខកាភិជ្ជជនអង់គ្លេសរូបនេះបាននិយាយថាកលការនេះគឺមានការយកស្របនឹងអ යි កាភិបពីសម្ណាក់ដៃគូលោកខាងលិចរបស់យើងយន្តហោះចម្បាំង Eurofighter Typhoon គឺជាយន្តហោះពហុជំនាញចំនួនទី4របស់អឺរ៉ុបដែលរចនាឡើងដោយ ស <Sess> ម្ព័ន្ធក្រុមហ៊ុនអង់គ្លេសអាលម៉ង់អេស្ប៉ាញនិងអ៊ីតាលីហើយដាក់ឲ្យដំណើរការក្នុងព្រញ្ញបត្តិការការបិឆ្នាំ2003កាលពីសប្តាហ៍មុនប្រធាននាយធិបតី Volodymir Zelensky បានស្នើឲ្យចក្រភពអង់គ្លេសបញ្ជូនយន្តហោះចម្បាំងទៅកាន់ទីក្រុង Kyiv ខណៈនោះផងដែរនាយករដ្ឋមន្ត្រី Rishi Sunak បានចេញបញ្ជាឲ្យពង្រឹងបេសកកម្មវឹកវើនដល់តេហានអ៊ុក្រែនឲ្យជះបអាកយន្តហោះចម្បាំងនិងនាវាចម្បាំងផងដែរ ដ <gbinary> ែលឡៃបើយើងក្រឡេកមើលពូទីននៅនេះវិញលោកពូទីនបានលើកឡើងថាប្រទេសរុស្ស៊ីនឹងកាន់តែខ្លាំងជាងមុនប្រសិនបើបង្រួមបង្រួមតំបន់ដុនបាសការលើកឡើងរបស់លោកពូទីនបានកាតឡើងកំឡុងពេលថ្លែងសនតរកម្មទៅកាន់សហព័ន្ធរុស្ស៊ីនៅក្នុងទីក្រុងមូស្គូនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2023ពលគឺរយៈពេល3ថ្ងៃបំណងមុនឃូបមួយឆ្នាំនៃប្រតិបត្តិការសឹករបស់រុស្ស៊ីលើអ៊ុយក្រែន សពរំលឹកថាប្រ xmlns បត្តិការសឹករបស់រុស្ស៊ីលើអ៊ុយក្រែនឈានចូលខួបមួយឆ្នាំនាថ្ងៃសុក្រទី24ខែកុម្ភៈនេះបន្តពីលោកពូទីនបានប្រកាសបើកការវេរលុកលើទីក្រុងគៀវកាលពីខែកុម្ភៈឆ្នាំ2022ក្រោយមានសំណើពីក្រុមបំបែកខ្លួន ន <STER Shepherd> ៅក្នុងតំបន់ Donbass ដែលរណបរុស្ស៊ីជាការឆ្លើយតប localix បានដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីយ៉ាងខ្លាំងក្លាហើយថែមទាំងបង្កើនការគុកគួងសព្វីវត្តដល់អ៊ុយក្រែនដែលមានតម្លៃរាប់ពាន់លានដុល្លារជាពិសេសនាពេលថ្មីៗនេះប្រធានាធិបតី Joe Biden ក៏បានធ្វើដំណើរទៅកាន់ទីក្រុង Kyiv ដើម្បីបញ្ហានការ control ដល់រដ្ឋាភិបាលទីក្រុង Kyiv ចំពោះអ ઠવા តពរមីនេះដែរសូមចាប់តាមបណ្ដាសូមអរគុណសូមគោរពលា